រាជអាកសិករដែលកំពង់ដំក្រូចឆ្មានៅខេត្តកំពង់ឆ្នាំងអាចរកចំណូលបានប្រមាណជា60ដុល្លារក្នុងមួយថ្ងៃអំពីការប្រកបរបរកសិកម្មនេះគណៈដាការភូគពងទីផ្សារគឺនៅមិនតនក្របក្រាន់នោះទេកសិករឈ្មោះភោកហៀងរស់នៅក្នុងឃុំជីបស្រុកទឹកផៅខេត្តកំពង់ឆ្នាំងដែលមានចម្ការក្រូចឆ្មាបានដាំដើមក្រូចឆ្មាជាង600ដើមបានបជាថែ ដំណាំក្រូចឆ្មាខ្មែរមិនពិបាកដាំឡើយព្រោះដំណាំមួយនេះត្រូវការទឹកជាចាំបាច់មិនសូវពិបាកថែទាំតែផ្លែរបស់វាលក់បានតម្លៃថ្លៃជាងក្រូចឆ្មានាំចូលពីប្រទេសជិតខាងអ្នកស្រុកនៅក្បែរខាងគាត់ម្នាក់ទៀតដាំក្រូចឆ្មាខ្មែរបានរាប់ពាន់ដើមនិងកំពុងប្រមូលផលជាប្រចាំថ្ងៃដែលក្នុងមួយថ្ងៃៗអាចបេះបានផលពី40ទៅ50គីឡូក្រាមនិងយកទៅលក់លើទីផ្សារក្នុង1គីឡូក្រាមអាចលក់បាន5000រៀល បាទគ្រូខ្ញុំនេះបាទគឺថាខ្ញុំដាំបានរយៈពេល3ឆ្នាំហើយក្នុងនោះមានចំនួនដល់ទៅ600ដើមបាទបាទហើយខ្ញុំទទួលផលតាំងពីឆ្នាំដំបូងគ្រូគ្រូនេះគឺគ្រូខ្ញុំផ្សាំគេថាកាលណាផ្សាំហើយយើងដាំបានតែមួយឆ្នាំគឺគ្រូនឹងឲ្យផលហើយគ្រាន់តែតិចនឹងច្រើនបាទឥឡូវដល់រយៈពេល3ឆ្នាំនេះគឺថាផលវាឲ្យជាប់អ២មួយឆ្នាំដល់មួយឆ្នាំគឺវាឲ្យតរហូតអស់ពីផ្លែម្ដងចឹងទៅវាចេញផ្កាផ្លែបន្តទៀតចឹងទៅ បាទហើយការដឹកងំយកទៅលក់នៅទីផ្សារគឺថាក្នុងរយៈពេលមួយសប្តាហ៍យើងបេះបានពី100ទៅ150គីឡូអាហ្នឹងក្នុងក្រូចដែលថាវាបានផលមុនទេបាទផលក្រូចហ្នឹងគឺយើងបេះរយៈបន្តបន្តអញ្ចឹងទៅយើងមិនអាចកំណត់ថាក្នុងមួយសប្តាហ៍ហ្នឹងឲ្យវាគ្រប់បណ្ណាបិទប្រកាសបានទេសំខាន់ទៅលើការដែលវាគ្រប់ទឹកគ្រប់អីវាទុំល្អប៉ណ្ណឹង ជម្ពូកោរជ្មាដែលកសិករដាំនៅក្នុងខេត្តកំពង់ឆ្នាំងគឺមានដំឡៃថ្លៃជាងផ្លែកោរជ្មាមកពីប្រទេសជិតខាងក៏ប៉ុតមែនតែនៅលោកងាយស្រួលលោកជាងក្រូចដំចុះពីបរទេសដែលមានឫជិរឆ្ងាញ់ក៏ដូចជាទឹកកោរជ្មាច្រើនក៏ប៉ុន្តែសពថ្ងៃកសិករខ្មែរយើងមិនទាន់ដាំផ្គត់ផ្គង់ទៅលើទីផ្សារបានគ្រប់គ្រាន់ដែលណ uti ជាហេតុនាំឲ្យមានផ្លែកោរជ្មាហូរចោលពីប្រទេសជិតខាងច្រើនដល់ឡើយ